រុស្ស៊ីកាត់ផ្តាច់ច្រកផ្លូវរថ�េះខ្នួនរបស់ជនស៊ីវិលអ៊ុយក្រែនដោយបំផ្លាញស្ពានឆ្លងទន្លេនៅសមរភូមិជូមកកងកម្លាំងរុស្ស៊ីបានបំផ្ទុះស្ពានតភ្ជាប់ទីក្រុង Siewer Rodonet ប្រទេសអ៊ុយក្រែនទៅកាន់ទីក្រុងមួយទៀតឆ្លងកាត់ទន្លេទៅកាត់ផ្តាច់ផ្លូវជំនលះជនស៊ីវិលដែលអាចធ្វើទៅបានខណៈការប្រយុទ្ធកំពុងធ្វើឡើងក្នុងទីក្រុងនេះបាទតាមមន្ត្រីក្នុងនំមនយាយការពីថ្ងៃទី12ខែមីថូណា ទីក្រុងស៊ីវើរ៉ូដូណេតបានក្លាយជាចំណុចក្តៅក្នុងការប្រយុទ្ធដើម្បីគ្រប់គ្រងតំបន់ដុនបាសភាគខាងកើតរបស់ប្រទេសអ៊ុយក្រែនផ្នែកខ្លះនៃទីក្រុងត្រូវបានបំផ្លាញដោយសារការប្រយុទ្ធយ៉ាងបង្ហូរឈាមបំផុតចាប់តាំងពីវិមានក្រមឡាំង បានចាប់ផ្ដើមការឈ្លានពានរបស់ខ្លួននៅថ្ងៃទី24ខែកុម្ភៈប្រធានាធិបតីអ៊ុយក្រែនលោកវ៉ាឡូឌីមៀសេឡែនស្គីបាននិយាយនៅក្នុងសនត្រកថាវីដេអូពេលយប់ថាកោដៅយុទ្ធសាស្ត្រសំខាន់របស់ទីក្រុងមូស្គូមិនផ្លាស់ប្ដូរទេពួកកេកម្ពុងដាក់សម្ពីតនៅទីក្រុងសៀវរ៉ូដូណេតដោយការប្រយុទ្ធគ្នាយ៉ាងធ្ងន់ធ្ងរកម្ពុងបន្តនៅទីនោះយោធារុស្ស៊ីកម្ពុងព្យាយាមដាក់ពង្រាយកងកម្លាំងបំរុងទៅតំបន់ដុនបាសទន្ទឹមនឹងនេះ อภิบาคย์โลหัน លោកសើហ៊ីហ្គាយដៃបានអះអាងថាកងកម្លាំងអ៊ុយក្រែននិងរុស្ស៊ីនៅតែកំពុងប្រយុទ្ធគ្នានៅតាមដងផ្លូវនៅទីនោះកាលពីថ្ងៃអាទិត្យកងកម្លាំងរុស្ស៊ីបានដណ្ដើមយកទីក្រុងភីកច្រើនប៉ុន្តែទីហ៊ានអ៊ុយក្រែននៅតែគ្រប់គ្រងតំបន់ឧស្សាហកម្មនិងរោងចក្រគីមីអាស៊ូតដែលជាកន្លែងដែលជនស៊ីវិលរាប់រយនាក់កំពុងជ្រកកោនលោកហ្គាយដៃបានបន្តថែមថាប៉ុន្តែជនជាតិរុស្ស៊ីបានបំផ្លាញស្ពានឆ្លងកាត់តុនឡេ Sievaski Donet ដែលតោភ្ជាប់ទីក្រុង Siever Rodonet ជាមួយនឹងទីក្រុង Lysychyn របស់អ៊ុយក្រែនបច្ចុប្បន្នមានតែស្ពានមួយក្នុងចំណោមស្ពានទាំង៣ដែលនៅអាចដំណើរការបានលើពីនោះលោក Gaidai បានសង្កត់ធ្ងន់ថាប្រសិនបើបើបន្តពីការបាញ់ផ្លោងថ្មីស្ពានឌូររលំទីក្រុងពិតជានឹងត្រូវកាត់ផ្តាច់វាគ្មានផ្លូវចាក់ចេញពីទីក្រុង Siever Rodonet ដោយយានជំនីសឡើយ លោកក៏បានបង្ហាញកង្វល់ពីកង្វះកិច្ចព្រមព្រៀងឈប់បាញ់និងមិនមានច្រករបៀងជំនះដៃយល់ព្រមលោកដៃដៃបានបញ្ជាក់ថានៅទីក្រុងលីស៊ីឈិនរបស់អ៊ុយក្រែនការបាញ់ផ្លោងរបស់រុស្ស៊ីបានសម្លាប់កុមារអាយុ6ឆ្នាំម្នាក់យ៉ាងណាមិញទីភ្នាក់ងារសារព័ត៌មាន Reuters មិនអាចបញ្ជាក់ដោយឯករាជនៅព័ត៌មានទាំងនោះបានទេទន្ទឹមនឹងនេះប្រធានរដ្ឋាភិបាលនៃទីក្រុង Siewer Rodonet បាននិយាយថាជាង1ភី3នៃទីក្រុងនេះ នៅតែស្ថិតក្រោមការគ្រប់គ្រងរបស់กองกำลังអ៊ុយក្រែនដោយមានប្រហែល២ភាគ៣នៅក្នុងដៃរបស់រុស្ស៊ី